នៅក្នុងវីដេអូនេះយើងនឹងបញ្យល់ពាក្យកេរទាំង3នេះតើវាមានលក្ខណៈខុសគ្នាបែបណាខ្លះតោះមើលការបញ្យល់ជាមួយខ្ញុំទាំងអស់គ្នាចំពោះពាក្យកេរទី1គឺថ្នាក់ពាក្យវាជានាមគឺគេចង់សំដៅទៅលើដំណើរឬក៏ជាកេរដំណើរទ្រព្យសម្បត្តិរបស់ដូនតាម្ដាយឪពុកដែលបន្សល់ទុកឲ្យឧទាហរណ៍ដូចជាដីស្រែជាដើមតទៅទៀតគឺពាក្យកេរទី2ថ្នាក់ពាក្យវាជានាមគឺសេចក្តីសរសើរការល្បីល្បាញឧទាហរណ៍គេឈ្មោះល្បីល្បាញគេឈ្មោះមិនល្អឧទាហរណ៍ថាទៀតឯងដើរហែកគេគ្នាពេញនឹងអញ្ចឹងគេឈ្មោះតារានេះមិនល្អគេឈ្មោះតារានោះមិនល្អអញ្ចឹងឧទាហរណ៍ឲ្យចំមកណាបន្តមកទៀតគឺពាក្យគេចុងក្រោយគឺសម្រាប់និយាយចំពោះអ្នកដទៃដោយមិនចេញឈ្មោះអ្នកណាមួយឡើយឧទាហរណ៍ខ្ញុំឮគេនិយាយថាខ្ញុំខ្លាចខ្មាស់គេខ្ញុំខ្លាចគេថាឲ្យអញ្ចឹងណាអានឹងឲ្យតាក់តងទៅអ្នកដទៃគឺយើងត្រូវនិយាយពាក្យគេទាំងអស់